បើជួយជួយវាយគេខ្ទប់ប៉ុណ្ណឹងបើខ្ញុំទៅណាឆ្ងាយទេនៅតាមមុខត្រេតគេនឹងត្មងទៅយ៉ាលូយាយជីពពកមកជីពពកមកចោះចង់វាយយើងផងស្លាប់ទៅអូនស្រីហ្គេមនេះយើងលេងជាមួយនឹង Kimmy Jungler អ្វីដែលពិបាកសម្រាប់ Kimmy Jungler នៅ early game ហ្នឹងគឺការ farm ព្រោះតែ Kimmy នៅ early game នេះពិបាក farm ខ្លាំងមែនតើដោយសារតែ Kimmy នេះសើមាន damage ណាចង់ឲ្យទៅយើងត្រូវអត់ធ្មត់នៅក្នុងការ farm តិចតែមិនចឹងទេហ្នឹង farm គ្មានតាន់គេទេតទៅពីមាន level 4តែចូលទៅ farm ជាមួយនឹងសត្វ jungle បើ enemy ណាក៏ប៉ុន្តែក្លេកទៅមើល gold lane គេកំពុងទៅវាយគ្នាប្រងប្រាវពេញហើយដោយសារតែយើងខ្លាច enemy រួចហ្នឹង skill ទាំងបាមករបស់ Kimmy ហ្នឹងយើងចុចខ្ទេចខ្ទីហើយសំបីតែស្មៃហ្នឹងក៏មិនຕົកដែរហើយយើងក៏យកបាន double kill អែមអែម បើមកធ្វើ ជាងលេងគេមានជា jungle មួយហ្គេមនេះខ្ញុំពិបាកបើកទៅថតតិចណាដោយសារតែ jungle enemy ហ្នឹងគឺយីណាមួយ roam ខាងយើងហ្នឹងជា roam ប្រភេទ heal ឈាមណាមិនមែនជា roam ប្រភេទបើកមុខដល់ចង់ឲ្យទៅយើងកុំហ៊ានទេហ៊ានហ៊ានហ្នឹងយើងចាប់ឃុំក្នុងបន្ទប់ទៅពីរអ្នកហ្នឹងលើដូចអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាយីន early game ទីមិនច្រើនខ្លាំងខ្លាំងយកតែមែនតែតែហ៊ានឲ្យយីនចាប់ឃុំទៅពីរអ្នកហ្នឹងយីននឹងចាប់វាយប្លោះផ្លូវឥឡូវហើយ អាឆ្លើយ09អាឆ្លើយប្រចាំឆមាស ខណៈពេលដែលស៊ីធានរបស់យើងធ្លាក់ ultimate stand ដល់ទៅ3នាក់យើងនេះក៏មិនទុកយូរយើងចូលទៅវាយ1 3បណ្ដោយពេលជាមួយនឹង enemy កំពុងទៅលោឈាមស្រាប់ផងយើងនេះចូលទៅបាញ់ free មានអីទៀតម្នាក់ម្នាក់ប្រើ skill អស់លេងហ្នឹងសំបីតែយើងនេះគុំសដែលមកហក់វាយយើងនឹងគ្មាន RT ទេដល់ចឹងហើយទៅយើងដេញបាញ់តទៀតនេះ triple kill នាទីកាន់តែដើរទៅមុខ damage របស់ Kimmy យើងនេះក៏កាន់តែច្រើនដូចគ្នាដោយសារតែបច្ចុប្បន្នកាលនេះយើងមាន6 kill នៅក្នុងដៃអ្វីដែលយើងត្រូវធ្វើតទៀតហ្នឹងគឺធ្វើការដេញវាយ enemy នេះកុំឲ្យ enemy នេះតដៃហួយសោះធ្លាប់ខ្ញុំទៅប៉ុណ្្នឹងឯងទៅបានវាយ enemy ផ្ទប់អីគ្មានឲ្យដកទៅហើមនេះ អាអាចអើយអញជ្រិញហើយណា ហ្គេមនេះនៅ early game ហ្នឹងសំតែ enemy ដេញវាយយើងមានអីហ្គេមនេះពី early game មកយើងដេញវាយ enemy វិញដោយសារតែខាង enemy នេះ hero early game គេក៏មាន hero late game គេក៏មានដែរដល់ចឹងហើយទៅត្រូវតែគេវាយយើង early ប៉ុន្តែយើងអ្នកវាយគេវិញហើយបាននិយាយពីរឿងវាយវិញវាយគ្មានឲ្យ enemy នេះដកទៅហើយមួយទេដោយសារតែគ្នាគ្នារបស់យើងនឹងអាពាក់កណ្ដាល map មកខាង enemy ហ្នឹងឈរទៅខាងហ្នឹងនិយាយរួមទៅឈរចាំវាយគេត្មង enemy ណាចេញមុខមកវាយ enemy ណាចេញមុខមកវាយវាយគ្មានហើមុខទេនិយាយថាវាយគ្នាហ្នឹងវាយដល់កហើយអ្នកទទួលបានសមិទ្ធផលច្រើនជាងគេហ្នឹងគឺខ្ញុំដោយសារតែខ្ញុំនេះមានអា Sky Super គេទាំងបាមកហ្នឹងចូលខ្ញុំទាំងអស់ នេះមើលទៅហ្គេមយើងនឹងគ្មានទៅណាឆ្ងាយពីមុខ trade គេទេនៅឈររេរ៉រេរ៉ពេញមុខ trade គេរបៀបថាគ្នាយើងនឹងមិនហ៊ានច្រើនទេជួហើយគ្នាយើងក៏ជួយើងក៏ជួអាជួទាំងអស់គ្នាហ្មងណា ស្អីគេ កន្លែងនេះហើយគឺជាកន្លែងដែលអូនស្រីលូយីជីពពកមកណាជីពពកនេះមិនស្រួលអត់ដឹងខ្លួនទៅអស់ពពកក្នុងមកឈប់នៅមុខយើងមានទេគ្រាន់តែចោះពីលើពពកមកហ្នឹងគ្មានបានដកដង្ហើមអីសំបីតែបន្តិចយើងក៏មិនតន់ទៅណាឆ្ងាយនៅរេរ៉រេរ៉មុខ trade គេហ្នឹងហើយកន្លែងនេះវាតេង make play ចាញ់គេវិញណាកន្លែងនេះតេងសូប3ណាតែសូបអត់ជាប់យើងសូបជាប់យើងមួយទៀតហ្នឹង enemy វាយ free វិញបណ្ដោយចេះតេងហ្នឹងសូបអត់ជាប់យើងក៏បីហ្នឹងមីយ៉ាបាញ់ free បាត់ទៅមិញសូប3 4បាត់ហើយបាននិយាយពី lot វិញដល់ឆើថ្មឹងនៅតែមួយកន្លែងហ្នឹងគ្មានបានផ្លាស់ប្ដូរទីលំនៅទៅណាទៅណីទេដោយសារតែគ្នាយើងនេះគ្មានវាយ lot ទេវាយវាយទៅជាមួយ enemy ហ្នឹង enemy នេះចេញមកមួយងាប់មួយចេញមកពីរងាប់ពីរនិយាយរួមទៅទៅឃើញមុខវាយឃើញមុខវាយណាគេចេញមកក៏វាយហើយស្រាប់តែសវាយវាយគេចុះឡើងចុះឡើងហ្នឹងកន្លែងនេះវា fail ទៀតណាចាំមើល Tiger គេចូលមកសូបសូបហើយយិនចាប់ឃុំយើងនេះទៀតតែដោយសារតែយិននេះគ្មាន damage វាយយើងអត់ឈឺទេអត់ឈឺអត់ឈឺអត់ចង់ឈឺអត់ឈឺអត់ឈឺវាយវិញបណ្ដោយហើយយើងក៏យកបាន triple kill triple kill កន្លែងនេះត្រូវយកមែនអីគេណាដោយសារតែ Tiger គេហត់បាត់ចឹងទៅយើងក៏មកយក turret វិញទៅហើយអាកន្លាត្រូវបាញ់ turret យកឈ្នះហ្នឹងក៏បាញ់ turret ដែរនេះចង់វាយគេពេកហើយចាំចាំចាំដល់តែ Tiger ចេញមកវិញនេះបាញ់ Tiger តទៀតមានអីយកបាន Tiger មកខៀទៀតទៅហ្គេមយើងក៏ចប់ត្រឹមហ្នឹងទៅអស់ហើយអស់ហើយអស់ត្រឹមហ្នឹងហើយ Victory!